Wow. Mm-hmm. មកទិញអីអត់បងអូយឡានមិនទិញអីទិញអីមួយបងមកមើលហើយនៅក្រោមមានឡានជួយហើយបាត់ចាស់ឯមួយសំណាំងហាវឲ្យហូបហាវហូបមកចុងអាព្រឹកដល់លឿនជាងគេជាងឯងមែននោះចុំដៃទូខ្ញុំមានកន្លែងវាអីត្រាំត្រូវបងគេណាយើងនោះយើងផ្លាច់អត់ក៏ចោះទេយើងពិបាកកំងឲ្យហូបអត់មានចង់អង្គុយអញ្ចឹងបានយើងចង់ចង់មកមើលកន្លែងគួយមានកន្លែងគួយទេបងមានតែទេមកមានបាអីហើយគិតមិនបងបួនបួនអ្នកអត់ដល់ទៅមើលអញ្ចឹងអញ្ចឹងចោះឲ្យបងថានឹងអស់ហើយចោះអត់ទៅចាក់តែមានបាអីអីផងវាយទៅកាត់កំងអត់ទេត្រាំមកហើយ